chốn đầy lại sự phơi hôn san Campuchia nâng sự phơi mực bát tiết đầy miền trầm nón chương thá còn lắp cơ hòm đong tận lề mê cổng tập bàn thuê bị thi bạc cốt chun tập đòi nề thể hiến nề yết tập hùng phe tị bầy đại cung nút công viên ca cho rung chạy đồng lệnh đập bát bị sao trong vấn tận nâng tập tập hiệp nội bài chiết đường an trả chiết chun tập đòi nề thể hiến vì sầm nạn việc mình sầm khăn trầm nón bầy rụp phong đại នៅសារប្រជុំនៃបញ្ជាការដ្ឋានយុទ្ធភូមិភាគ3មានការរៀបចំធ្វើបទបង្ហាញស្ដីពីព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលធ្វើដោយមានក្រុមជំនួន3រូបអញ្ជើញមកពីគណៈកម្មការនិពន្ធនិងចងក្រងសិភៅសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននៅក្នុងពិធីនោះគឺមានការចែករំលែកបទពិសោធន៍ល្អៗនិងបាននាំយកនៅសិភៅហ៊ុនសែនកម្ពុជានិងសិភៅកូឡាប់ក្រហមដងទន្លេមេគង្គប្រកបជួនដល់នីតិហ៊ាននីតិហ
ម្មការនិពន្ធនឹងចងក្រងសិភៅសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានឲ្យដឹងថាប្រធានបទដែលត្រូវធ្វើបទបង្ហាញគឺការចែករំលែកនូវបទពិសោធន៍ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ជាតិនិងអន្តរជាតិដែលក្នុងនោះវាគ្មិនក៏បានបង្ហាញពីបទពិសោធន៍ស្ដីពីតំណែងតំណងជាតិនិងអន្តរជាតិមានភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចជាពិសេសគឺបានរំលឹកឡើងវិញអំពីគុណូបការៈរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានដឹកនាំប្រទេសកម្ពុជាឲ្យមានសុខសន្តិភាពពេញលេញនិងមានស្ថិរភាពនយោបាយសេដ្ឋកិច្ចនិងសង្គមលោកបានបន្តទៀតថាចំពោះសៀវភៅហ៊ុនសែនកម្ពុជានិងសៀវភៅកូឡាបក្រហមដងទន្លេមេគង្គដែលត្រូវបានយកមកចែកជូននៅពេលនេះគឺក្នុងគោលបំណងដើម្បីបញ្ជ្រាបការយល់ដឹងបន្ថែមទៅដល់នីតិហ៊ាននាយតិហ៊ានរងនិងពលតិហ៊ាននៃបញ្ជាការដ្ឋានយុទ្ធភូមិភាគទី3និងជួយផ្សព្វផ្សាយឲ្យបានយល់ដឹងអំពីប្រវត្តិនិងការបាត់បង់នៅភាពមន្តនិងការពន្យល់បកស្រាយនៅភាពមន្ទិលសង្ស័យមួយចំនួនពាក់ព័ន្ធទៅនឹងប្រវត្តិនៃការតស៊ូរបស់ប្រមុខដឹកនាំដូចឆ្នើមនៃកម្ពុជាជាមួយគ្នានេះដែរឯកឧត្តមតាំងកក់ដែលជាគណៈកម្មការនិពន្ធចងក្រងសិភៅសម្ដេចតេជោនិងសម្ដេចកតិប្របណ្ឌិតក៏បានចែករំលែកចំណេះដឹងពាក់ព័ន្ធទៅនឹងប្រភេទមនុស្សនៅក្នុងសង្គមទីមួយគឺមនុស្សប្រភេទពងសាវតាគ្រួសារចាំមានពងសាវតាគ្រួសារទី2ប្រភេទមនុស្សដែលមានទេពកោសល្យពិសេសទី3ប្រភេទមនុស្សអត់មានពងសាវតាគ្រួសារហើយអត់មានទេពកោសល្យពិសេសតែជាមនុស្សដែលខិតខំប្រឹងប្រែងចង់ងើបផុតពីចំណុចសូន្យហើយចង់រីកចម្រើនរីឯទី4គឺប្រភេទមនុស្សអត់មានពងសាវតាគ្រួសារផងគ្មានទេពកោសល្យពិសេសផងហើយក៏ជាមនុស្សដែលមិនចង់ងើបចេញពីចំណុចសូន្យជាមនុស្សដែលដេកសុបិនរហូតនិងមិនចង់រីកចម្រើន